independent suspension វីដេអូខ្លីនេះគឺធ្វើឡើងជាពិសេសដើម្បីឆ្លើយតបទៅនឹងសំណួររបស់ប្រិយមិត្តសេវាខាមួយចំនួនដែលបានចោទសួរឡើងថាតើអ្វីទៅគឺជា independent suspension independent បើយើងបកប្រែជាខេមរៈភាសាគឺមានន័យសំដៅទៅដល់ឯករាជ្យដូច្នេះហើយបន្ទាប់ពីបងប្អូនដឹងពីអត្ថន័យនៃពាក្យថា independent admin ជឿជាក់ថាបងប្អូននឹងដឹងហើយថាអ្វីទៅគឺជា independent suspension វីដេអូនេះនាំមកជូនដោយ Tokoyo, Cambodia's premium auto spare parts. 100% produced under Japanese technologies. We care about your safety travel. Independent suspension គឺជាប្រព័ន្ធគ្រឿងក្រោមដែលផលិតមកដើម្បីប្រើប្រាស់ផ្គូផ្គងជាមួយនឹងបែបបត់នៃតួគ្រោងរថយន្តជាប្រភេទ unibody សម្រាប់បងប្អូនដែលចង់ស្វែងយល់អំពីអ្វីទៅជាប្រភេទតួគ្រោងរថយន្តតាមបែប unibody បងប្អូនអាចចុចនៅលើ link វីដេអូដែលពួកយើងបានដាក់នៅក្នុង comment ខាងក្រោមបានជាការពិតណាស់ Independent suspension គឺជាប្រព័ន្ធគ្រឿងក្រោមរបស់រថយន្តដែលមាននូវភាពឯករាជ្យដាច់ដោយឡែករវាងកង់ទាំង4នៃរថយន្តតើឯករាជ្យរបៀបម៉េចទៅគឺជាប្រព័ន្ធគ្រឿងក្រោមដែលចាប់ភ្ជាប់ជាមួយនឹងកង់ទាំង4នៃរថយន្តផ្ទាល់តែម្ដងនិងមិនមានភាពជាប់ពាក់ព័ន្ធនឹងគ្នានោះទេតើមិនជាប់ពាក់ព័ន្ធនឹងគ្នាយ៉ាងដូចម្ដេចទៅដើម្បីជ្រាបច្បាស់បងប្អូនអាចទស្សនាវីដេអូនេះបានបងប្អូននឹងដឹងអំពីភាពឯករាជ្យនៃ Independent Suspension និង Suspension មួយប្រភេទទៀតដែលភាគច្រើនគេប្រើប្រាស់សម្រាប់រថយន្តដែលជាប្រភេទដែលមាននៅស្រទាប់សាក់ស៊ីឬក៏ប្រភេទ Body on Frame ភាពអុករលាក់ឬក៏ការឡើងចុះនៃ Independent Suspension គឺកើតមានឡើងសម្រាប់កង់រថយន្តទាំង4ដាច់ដោយឡែកនៅក្នុងវីដេអូបានបង្ហាញច្រាប់អំពី Independent Suspension ថាតើប្រព័ន្ធគ្រឿងក្រោមនៃកង់ទាំង4ធ្វើការយ៉ាងដូចម្ដេចដើម្បីឲ្យវាមានភាពឯករាជ្យឥឡូវយើងមកដឹងអំពីគុណសម្បត្តិរបស់រថយន្តដែលប្រើប្រាស់នៅ Independent Suspension វិញម្ដងគឺវាមាននៅភាពទន់រលាស់ផ្ដល់នូវផាសុកភាពល្អចំពោះការបើកបរនៅលើផ្លូវរាបស្មើភាគច្រើននៃរថយន្តដែលប្រើប្រាស់នៅ Independent Suspension គឺតែងតែមាននៅទម្ងន់ស្រាលជាងរថយន្តដែលជាប្រភេទសាក់ស៊ីឬក៏ប្រភេទ Body on Frame មិនប្រើប្រាស់នៅ Independent Suspension ដោយសារតែកត្តាទម្ងន់ស្រាលនេះហើយទើបធ្វើឲ្យរថយន្ត unibody ដែលប្រើប្រាស់នៅ Independent Suspension ភាគច្រើនមាននៅភាពសន្សំសំចៃនៅក្នុងការបើកបរបើប្រៀបធៀបទៅនឹងរថយន្ត Body on Frame ឬក៏រថយន្តប្រភេទប្រើនៅស្រទាប់សាក់ស៊ីមិនប្រើប្រាស់នៅ Independent Suspension គុណវិបត្តិសមត្ថភាពនៃការបើកបរនៅលើផ្លូវពិបាកគឺមិនមានភាពល្អប្រសើរដូចទៅនឹងប្រភេទ Body on Frame នោះទេគ្រឿងបង្គុំនៃ Independent Suspension គឺមានភាពស្មុគស្មាញហើយក៏ត្រូវចំណាយថវិកាច្រើននៅក្នុងការជួសជុលផងដែរបើប្រៀបធៀបទៅនឹងប្រភេទ Body on Frame តើបងប្អូននិយមចូលចិត្តប្រភេទរថយន្ត Body on Frame ឬក៏ unibody ដែលប្រើប្រាស់នៅ Independent Suspension វីដេអូនេះនាំមកជូនដោយ Tokoyo គឺជាផលិតផលគ្រឿងបន្លាស់រថយន្តផលិតតាមស្តង់ដារនិងបច្ចេកវិទ្យាជប៉ុន 100% ផលិតនាំចូលនិងចែកចាយផ្ដាច់មុខតែមួយគត់នៅកម្ពុជាដោយក្រុមហ៊ុន Tokoyo